បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានចាស់ដដែលអំពីលោកអងរីបាទប្រារីកញ្ញារងនៃខេត្តកោះកុងបាទគាត់មានបញ្ហាជាមួយនឹងក្រុមគ្រួសាររបស់គាត់បាទអត្តន័យនៃខ្លឹមសារយ៉ាងណាសូមបងប្អូនបាទទាំងអស់គ្នារងចាំតាមដានខ្ញុំនឹងអានជូនបាទនៅទីបំផុតលោកអងរីប្រារីកញ្ញារងនៃអัยការសាលាដំបងខេត្តកោះកុងត្រូវបានឯកឧត្តមអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌បានសម្រេចដកចេញប្រិមិត្តបានដឹងរួចបើហើយចំពោះរឿងរ៉ាវស្ត្រីជាប្រពន្ធដើមបានតាមទាន់ប្រញ្ញាអញ្ញារងខេត្តកោះកុងយកស្រីស្នេហ៍ដេកក្នុងផ្ទះសំណាក់ស្រែនាងផ្អើលអ្នកភូមិកណ្ដាលរាត្រីនាវេលាម៉ោង 11:50 នាទីយប់ថ្ងៃទី18ខែកក្កដាឆ្នាំ2019ក្នុងសង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមនខណៈពេលស្ត្រីជាប្រពន្ធតាមទាន់ដីលួចលាក់មានស្រីក្នុងផ្ទះសំណាក់រួចរូបនាងបានលើកដៃសំពះស្នើសុំឲ្យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រើអភិក្រមទី5ចំពោះទង្វើផិតក្បត់របស់ប្តីរូបនាងផងដែរព្រោះកន្លងមកសម្ដេចធ្លាប់មានប្រសាសន៍ថាមន្ត្រីណាមានប្រពន្ធ2ឬ3ត្រូវដកចេញពីតំណែងដូច្នេះហើយទើបនាងដង្ហៅឲ្យសម្ដេចជួយអន្តរាគមន៍ក្នុងករណីលោកព្រះរាជអាជ្ញារងខេត្តកោះកុងរូបនេះដោយឡែកស្រាប់តែមុននេះបន្តិចថ្ងៃទី24ខែកក្កដាឆ្នាំ2019នេះជុំតាមគេហទំព័រ Facebook Page មួយឈ្មោះឯកឧត្តមវិលៀមបានប្រាប់ឲ្យដឹងថានៅថ្ងៃទី24ខែកក្កដាឆ្នាំ2019នេះឯកឧត្តមអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌បានសម្រេចដកលោកអង្គវងរីប្រារីកញ្ញារងនៃឯកការអមសាលាដំបងខេត្តកោះកុងឲ្យទៅបម្រើការងារក្នុងក្រសួងយុតិធម៌ជាបណ្ដោះអាសន្នបន្ទាប់ពីមានរឿងអាស្រូវស្នេហាត្រីកោណលិខិតបង្គាប់ការលេខ012អកយបក19របស់ក្រសួងយុតិធម៌បានតម្រូវឲ្យលោកអងរីទៅបង្ហាញវត្តមាននៅក្រសួងជារៀងរាល់ម៉ោងធ្វើការបាទឥឡូវនេះបាទលោកអងរីបាទអាញាខាងផ្នែកខាងបាទប្រញ្ញាអញ្ញារងបាទនៅខេត្តកោះកុងបាទឥឡូវនេះបានដកចេញពីតំណែងហើយដោយសារតែមានស្នេហាត្រីកោណបាទបាទប្រពន្ធតាមទាន់មានស្រីបាទយកដេកទៅក្នុងផ្ទះសំណាក់បាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា